ខ្ញុំស្នើទៅដល់ថ្នាក់ដឹកនាំជួយអន្តរាគមន៍ក្រុមមនុស្សមួយចំនួនដែលគាត់ឈ្មោះជាមនុស្សតែខួរក្បាលឆ្កែចាគាត់យកខួរក្បាលឆ្កែយកមកដាក់នឹងខ្លួនគាត់អញ្ចឹងខ្ញុំសូមស្នើទៅថ្នាក់ដឹកនាំចាជួយអន្តរាគមន៍ពួកនេះឲ្យខ្ញុំផងព្រោះអីវាយកសាសនារបស់ខ្ញុំទៅលេងសើចក្នុងវិធីមិនដឹងវិធីស្អីទេមិនដឹងវិធីខ្មោចឬក៏មិនដឹងវិធីព្រាបវិសាចស្អីទេចាវាយកសាសនាខ្ញុំទៅលេងសើចហ្នឹងហើយយកខោអាវយកប្រពៃជាពិសេសគឺរឿងរ៉ាវដែលគាត់ធ្វើហ្នឹងគឺសាសនារបស់ខ្ញុំសំខាន់ខ្លាំងណាស់ពួកខ្ញុំប្រតិបត្តិល្អណាស់ចាស្វ័យបង្គំហ្នឹងហើយមិនធម្មតាទេរឿងមួយនេះចាខ្ញុំសូមស្នើទៅដល់ថ្នាក់ដឹកនាំចាជាពិសេសសម្ដេចតេជោហ៊ុនសែនសូមជួយមើលជួយពិចារណាអន្តរាគមន៍ក្រុមមនុស្សដែលឈ្មោះជាមនុស្សតែខួរក្បាលឆ្កែនេះផងចាម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតអត់ចេះចាំហ្នឹងហើយអត់ចេះចាំទេបងប្អូនសួរថាពួកខ្ញុំនេះដែលទៅយកខាងសាសនាគាត់នឹងលោកគឺខោអាវលោកគឺអីគេយកមកលេងសើចទេអត់ដែរទេពួកខ្ញុំអត់ប៉ះពាល់ទេចាពួកខ្ញុំអត់ប៉ះពាល់ទេហើយទៅមើលងាយសាសនាខ្ញុំប៉ុណ្ណឹងហើយចាំគេជេរចាំគេថាទៅសិតតែចាំអត់ប្រទេសណាខ្ញុំចង់ប្រាប់មួយម៉ាត់ថាចាំមិនមែនជាសាសនាខ្ញុំទេខ្ញុំគឺជាសាសនាអ៊ីស្លាមស្ដាប់ឲ្យតន់ណាចាំមិនមែនជាសាសនាខ្ញុំទេពួកខ្ញុំគឺជាសាសនាអ៊ីស្លាមស្ដាប់ឲ្យតន់ហើយដែលអញកំពុងតែធ្វើការវិការទាំងអស់ហ្នឹងគឺជាសាសនារបស់ខ្ញុំគឺជាស្វ័យបង្គំរបស់ខ្ញុំពួកឯងជាខ្មែរហាញ់ចេះសោតដែរមែនបានហាញ់ធ្វើអញ្ចឹងយកមកលេងសើចសប្បាយនេះបងប្អូនទ្រាំអត់បានទេអ្វីដែលខឹងបងប្អូនទប់អត់បានចេះតែនិយាយចេះតែខឹងចេះតែខ្ញុំអត់ពូកែជេរម៉ែដូចគេទេអានេះខ្ញុំគ្រាន់តែចង់និយាយថាឈឺចាប់ខ្លាំងណាស់ចាស្នើទៅដល់ថ្នាក់ដឹកនាំជួយអន្តរាគមន៍ឲ្យផងចាបងប្អូនខ្មែរមិនចេះចាំទេម្ដងហើយម្ដងទៀតមិនមែនថារឿងហ្នឹងកើតតែម្ដងហ្នឹងទេណាបងប្អូនប្រហែលដងរួចហើយហើយពេលគេជេរទៅស្ងាត់ទៅចេញមកសុំទោសចេញមកសំពះសួរថាសំពះសុំទោសហ្នឹងយកទៅធ្វើអីឥឡូវខ្ញុំសួរមិនខាងបងប្អូនខ្មែរអត់ល្បីមែនមួយថ្ងៃហ្នឹងអត់ធ្វើអីទេគិតតែពីយកខាងសាសនាគេទៅមើលងាយទៅលេងសើចសប្បាយសួរថាសំតែអត់បើហែងចង់ល្បីមិនក៏ហែងមិនយកម៉ែឲ្យហែងស្រាតឲ្យគេមើលឲ្យពេញប្រទេសទៅអាហ្នឹងល្បីហើយចង់ប្រាប់អញ្ចឹងណាបងប្អូនចាខ្ញុំចង់ប្រាប់បើហែងចង់ល្បីបើហែងអត់ចេះគិតបើហែងខួរក្បាលហែងឆ្កែមែនហែងយកម៉ែឲ្យប្រពន្ធកូនហែងហ្នឹងណាយកមកស្រាប់ហើយទៅថតឲ្យគេមើលឲ្យពេញប្រទេសទៅល្បីហើយគេចូលមើលច្រើនហើយគេឡាច់គេសៀហើយហែងកុំល្ងងពេកបងប្អូនសុំទោសបងប្អូនខ្មែរពេញប្រទេសចាមនុស្សល្អខ្ញុំសុំទោសខ្ញុំជេរតែបង្គោលហ្នឹងឯងចាបង្គោលដែលថាយកវាអត់គិតអីទេខួរក្បាលវាអាចហ្នឹងឯងវាគិតយកសាសនាខ្ញុំទាំងមូលនេះយកមកលេងសើចចាបើហែងចឹង